ស្វាគមន៍មកកាន់គ្រូម៉ាតឥឡូវនេះយើងខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបចុះឈ្មោះដើម្បីឲ្យក្លាយជាសមាជិកសម្រាប់អតិថិជនដែលមិនមានប្រើប្រាស់ប្រព័ន្ធទូរស័ព្ទ038លោកអ្នកគ្រាន់តែចូលទៅកាន់គេហទំព័រ www.kumart.com សូមចំណាំថា Kumart ត្រូវមាន S បន្ទាប់មកលោកអ្នកត្រូវជ្រើសរើសយកពាក្យថា Register សូមបំពេញព័ត៌មានចុះឈ្មោះនៅក្នុងប្រអប់ពាក្យ Username សូមវាយបញ្ចូលលេខសម្ងាត់យ៉ាងតិចណាស់ឲ្យបាន6ខ្ទង់សូមវាយបញ្ចូលលេខសម្ងាត់ម្ដងទៀតបំពេញ Email address ធីកយក Read and Agree បន្ទាប់មកជ្រើសយកពាក្យ Register ការចុះឈ្មោះត្រូវបានជោគជ័យឥឡូវនេះលោកអ្នកបានក្លាយជាសមាជិករបស់ Kumart សូមអរគុណ។